Hello guys ជំរាបសួរអ្នកទាំងអស់គ្នាវិលជួបជាមួយខ្ញុំបាទទៀតហើយហ្គេមខ្មោចហ្គេមខ្មោចខ្ញុំមិនដែលភ្លឺទេបងប្អូនថ្ងៃទី1អាហ្គេមនេះខ្ញុំនិតឥឡូវយើងមកលក់ភីហ្សាបងណាអានេះភីហ្សាឈ្ងុយឆ្ងាញ់ភីហ្សាពេលឥឡូវយើងគេទៅមកឥឡូវទៅទទួលស្ដាប់គាត់ថា OK ឥឡូវដូចមានអ្នកមកទេហុចភេទជ្ជៈទៅយកបាត់អូអូមកដល់ល្មម មកដល់មាត់ល្មម OK ឥឡូវយើងគាត់កំងភីហ្សាមានតាមរុមករសជាតិទេនេះភីហ្សាអានេះម៉ាស៊ីនអានេះនំនេះសាច់នំប៉ាងនេះសាច់នំប៉ាងសាច់នំប៉័ងឡំសាច់នំប៉ាងសាច់នំប៉ាងនេះមានពេញប៉ោះមានពេញប៉ោះអានេះពេញប៉ោះពេញប៉ោះ cheese ទុកនេះវិញហើយល្ងិតល្ងិតមែនហ្គេមខ្មោចមែនចង់យកមកអាំងអានេះជាឡអាំងហ្នឹងឡអាំងអានេះយើងលើកលក់លើកទី1មិនទាន់ដឹងរឿងទេលក់លើកទី1មិនទាន់ដឹងរឿងទេក៏បាន2 3ម៉ូយហើយ cheese OK ឥឡូវដាក់ cheese ដាក់ពេញប៉ោះដាក់ពេញប៉ោះឥឡូវយើងយកទៅអាំងសិនចាំតិចbrother ខ្ញុំអាំងចុះនេះតម្លាក់ចុះ OK ដាក់អាំងឲ្យវាតិចឲ្យឆ្អិនតិចសិនព្រោះវាក្នុងហ្នឹងនឹងក្រៅវាដូចតែគ្នាអញ្ចឹងនេះគឺអត់ទេអានេះច្រឡំខ្ញុំច្រឡំដាក់យកមកថែមគ្រឿងថែម cheese ឲ្យច្រើនតិចខ្ញុំដាក់ថែម cheese ច្រើនងឹតងឹតខ្ញុំយកត្រង់ហ្គេមឲ្យតែហ្គេមខ្មោចខ្ញុំស្រីវលេងមែនតើហ្មងបាននិយាយលេងសើចហ៎ហើយហ្គេមខ្មោចមកគឺលេងឡើងងឹតសូន្យអញ្ចឹងហ្មង OK ឥឡូវយើង យកនេះឲ្យគេសិនភីហ្សាមួយសិនខ្ញុំថាបងដាក់លើនេះធម្មតាភីហ្សាគេអាំងលើជ្រុញអញ្ចឹងហើយនេះគេអាំងលើជ្រុញតែអានេះអត់បានអាំងលើជ្រុញហ៎ដាក់អាំងហើយថាលើមកទ្របជ្រុញអូកុំឲ្យក្តៅដៃអានេះភេសជ្ជៈ OK ឥឡូវយើងយកភេសជ្ជៈឲ្យគាត់មកផងសិន OK ជួយយកបានប្រុចតបាទអ្វីដែលខ្ញុំកត់សម្គាល់ហ្គេមនេះគឺអីយ៉ាអីគេចេញមកមកឲ្យកូនក្មេងដូចកពីរតង់បើយកកូនក្មេងទេអូកំងភីហ្សាកាលនោះទឹកភេសជ្ជៈណាហ្នឹងឥឡូវយើងដាក់ភីហ្សាគេឲ្យយ៉ាងនេះហ្នឹងយកអានេះអាសាច់នំប៉័ងសាច់នំប៉័ងដល់ពេលអីយកទៅជ្រូកបាត់តាមផ្លូវទៀតកំពុងបញ្ញា OK ដាក់បានអានេះពេញប៉ោះ cheese cheese សល់មកដល់មកប្រទេសទៀតទេពេញប៉ោះសល់ពីរប្រទេសឥឡូវយើងចូលមកអាំងតាំងពិតទៅឲ្យតែបានមួយមួយគឺវាស្រួលហើយអ្នកគឺយើងចំណាំបានអាចធ្វើបានអញ្ចឹងណា OK ឥឡូវយើងយកដាក់អាំងហើយយើងមើលដល់មើលតិចសិនបើកភ្លើងដូចបិទភ្លើងអញ្ចឹងអ្នកនេះងឹតសូនអញ្ចឹងហ្មងមើលអូងឹតសូនហើយអានេះទ្វារចេញទៅក្រៅខ្ញុំមិនហ៊ានចេញទេអានេះលេខបងលេខបងហើយបានប្រហែលបងប្រហែលបងហ្នឹងលក់ OK ឥឡូវយើងដើរមើលមកសំតិចសិនហើយយើងមើលដាក់អាំងនំប៉័ងចោលក្លោខ្លោចយកមកសិនប៊ីខ្លោចអ្នកនេះឡោះខ្មៅ OK ភីហ្សាខ្ញុំច្រឡំនំប៉័ងថាភីហ្សាភីហ្សាថានំប៉័ងវិញបងអត់ហ្គេមនេះងឹតសូន្យហ្មងខ្ញុំអត់ដឹងថាវាអាម៉េចទៅអាម៉េចវិញទេតើវា OK អានេះខ្មៅទៅនេះខ្មៅមិនដឹងមកនេះនេះគោទូចនេះហើយបលយកខ្ញុំដូចអត់ខ្លាចហ៎ជឿខ្លាចលេងហ្គេមខ្មោចយូរៗលេងខ្លាចខ្មោចអត់មានស្អីទៀតមែនអាហ្គេមខ្មោចអ្នកនរគ្នាគ្រប់ត្រូលច្រើនអ្នកមើលអត់មិនអីច្រើនតែ4 500អ្នកខ្ញុំលេងឲ្យអ្នកគ្នាទស្សនាចាំបាច់ទៅដល់ក្របខេដូចគេ4 500នាក់លេងទស្សនាហើយខ្ញុំភ្លេចអាលេងអាហ្គេមនេះឲ្យអ្នកគ្នាទស្សនាអាហ្គេម IQ អាហ្គេមកូនក្មេងរត់នេះណារត់គេចពីគេដេញចាប់ហើយយើងដោះ mission អាហ្នឹងគឺហ្គេមហ្នឹងគឺល្អលេងដែរណាគឺខ្ញុំភ្លេចលេងឲ្យអ្នកគ្នាទស្សនាឥឡូវដាក់អាំងមួយទៅសិនបានមួយម៉ូយទៀតហើយ។ តែយើងមកមួយទៀតហើយនេះ OK ឥឡូវចេះកូនក្មេងហ្នឹងគោម៉េះកូនក្មេងខ្មោចទេកូនក្មេងអីទៅណាខ្ញុំមិនយល់មើលមិនដាច់ទេវាល្ងឹតពេកឥឡូវយើងដាក់រើសនំប៉័ងមកវិញស្ដាយសាច់នំប៉័ងអស់ឈីបាត់ហើយឥឡូវយកអានេះមួយឲ្យគេសិនហ៎យកអត់យកទិញប៉ុន្មានទិញពីរហ៎មួយទិញពីរភេសជ្ជៈពីរហ៎ភេសជ្ជៈពីរហេអត់គ្រប់ឲ្យគ្នាគ្នាមិនទៅនេះភេសជ្ជៈមួយទៀត OK អត់ឃើញឲ្យលុយផងហ្គេមនេះគឺអត់ឲ្យលុយទេហើយហ្គេមនេះបើវាដាក់ថ្ងៃចេះខ្ញុំគិតថាវាយូរថ្ងៃវាដាក់យូរថ្ងៃទៅឃើញវាដាក់ថ្ងៃទី1អញ្ចឹងមិញអាចចូលលើក្បាលដំបងយូរថ្ងៃបានជួបខ្មោចណានេះព្រោះវាមានប្រហែលជាប្រហែល5 6ថ្ងៃរបស់វាអញ្ចឹងមុំតែបានខ្មោចចេញហើយបើហ្គេមដែលដាក់ថ្ងៃចេះហើយគឺវាយូរថ្ងៃហើយប្រហែលជាលេងមានភាគ1ភាគ2នេះ OK ឥឡូវយើងអស់នេះហើយឥឡូវនេះពេញប៉ោះ OK អានេះទឹកពេញប៉ោះហើយនឹង cheese នេះកម្លាំង cheese ទុក cheese សិនយើងយកពេញប៉ោះសិនយើងយកពេញប៉ោះទៅឲ្យគេឲ្យកិនអានោះមិនសិនកិនឥឡូវយើងយកពេញប៉ោះសិនមានពេញប៉ោះស្រស់ស្រស់ទៀតឥឡូវយើងមើលថ្នាក់លើសិនមានអីចុចមន់មន់រូបច្លាបើយកកុំខ្វល់មួយវាហ្គេមនេះល្ងឹតចេះគឺលែងសូវខ្វល់ហើយពេលប្រឹងទៅលក់សិនអត់នៅ cheese អស់ហើយ cheese សូន្យកិនម្ដងបាន5ប្រទេសទេ cheese ឥឡូវយើងយក cheese សិនបងប្អូនណាមិនចេះលក់ភីសាមើលឲ្យហើយអ្នកលក់ភីសាជំនាញអាជីព OK មាន cheese ហើយនឹងនំប៉័ងមាន cheese នំប៉័ងពេញប៉ោះដាក់ពេញប៉ោះចឹងឥឡូវដាក់ cheese ចូលដាក់ cheese ហើយយើងយកទៅអាំង OK អាំងមួយសិនមានគេមកទិញហ៎គេមកទិញអត់ឥឡូវខ្ញុំធ្វើចោលសិនចាំមើលចង់ដឹងថាមានគេមកទិញអត់មានគេមកទិញយកឲ្យគេ OK យើងមើលតិចសិនបើអត់តន់ឆ្អិនគឺលើកអត់តន់បានទេគ្នាគឺមិនមែនដាក់ទៅលើកភ្លាមបានទេអត់ទេគឺដាក់ឲ្យទុកចោលតឆ្អិនបានយើងចាប់បានគេហៅលើកបានបើអត់តន់ឆ្អិនគេអត់លើកអត់បានទេគាត់ចុចកណ្ដឹងហើយគាត់មើលយើងមើលការកំងរបស់គាត់គឺសាដូចគ្នា OK នេះឡដុតភីសា OK ឆ្អិនហើយឆ្អិនលើកបានដែរនេះឆ្អិនលើកបាន OK ឲ្យគាត់មួយមើលក្រដាសកំងតិចសិនអូមួយទៀតភីសាមួយទៀតនេះកំង2កំង2យើងយកសាច់នំប៉័ងសិនអើយម៉ែម្នាក់ឯងបានពីរនាក់ល្អនេះអ្នកនេះ OK ដាក់នេះឥឡូវយើងយកមកអាំងសិនអញលាក់ចូលទៅក្រោមអាចង្រៃសុទ្ធហ៎ធ្លាក់ចូលទៅក្រោមមិនចឹងចាប់អត់បានហងអឺសយយកយ៉ាខាតមកប្រទេសបាត់ហើយសយបាត់ខាតមកប្រទេសបាត់ចុះស្អីគេនេះហើយអេដូចនងទេហើយឡំស្អីមិញឥឡូវយើងរើភេទជ្ជៈនេះឆ្លោវិញដៃកាន់ឈីសចឹងមិនចេះឆ្ងល់មិនក៏លើកមិនបានដៃជាប់ឈីស OK ជាប់បាត់ហើយខ្លោចនៅខាងក្នុងនោះក្រុមជាទីហ៎អ្នកនេះនេះក្រុមជាទីដាក់អាំងទៅធ្លាក់ចូលទៅក្រុមជាទីណាទៅក្រុមឆ្កយទៅសាំមែនឡើងហ្មងណាឡើងលើឡហ្នឹងហ្មងយើងយកឈីសយកមកទុកវិញព្រោះកាន់វាបានតិចហ៎និយាយពីដៃដាក់យកបានមកប៉ះបានមកអូយក្តៅអូយក្តៅបល់យកជ្រុលជើងឡើងទៅក្តៅឥឡូវយើងទម្លាក់ចោលនេះ OK ឥឡូវយើងយកសាច់នំប៉័ងមកធ្វើសាំហើយមិនបានហ្គេមនេះដាក់ងឹតចឹងហ៎ខ្ញុំអត់យល់ទេមែនណា OK ហើយដាក់បានមកណាប៉ះចាប់ប៉ះបានស្អិតដូចដៃតកែអញ្ចឹងបល់យកឥឡូវយើងដាក់អាំងថានេះអត់មានឲ្យធ្លាក់ចូលក្នុងទេធ្លាក់ចូលទៀត ខាតអស់មកប្រទេសហើយដឹងមកប្រទេសហ្នឹង150ដុល្លារដែរថ្លៃលក់ពេលយប់ចេះមិនមែនធម្មតាទេតែថោកមានណាមានណាគេតស៊ូលក់ឲ្យទេមានម៉ោងមានវេលារបស់គេណាមានម៉ោងមានវេលាមានថ្ងៃគេអញ្ចឹងខ្ញុំគិតថាហ្គេមហ្នឹង វាចាញ់ខ្មោចក៏យូរដែរព្រោះឲ្យតែវាហ្គេមហ្នឹងខ្ញុំធ្លាប់លេងមិនធ្លាប់លេងបែបឲ្យតែមានបែបដាក់ពេលវេលាដាក់ម៉ោងដាក់ថ្ងៃអញ្ចឹងគឺប្រហែលជាដល់ថ្ងៃទីដូចអាហ្គេមមួយនោះអញ្ចឹងដល់ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6អញ្ចឹងណាអឺអើជួយមានមកអើយមានសំអឺនិយាយខ្មោចមកដល់ល្មមដាច់ភ្លើងអាណាទៅបិទគប់ភ្លើង អើយហ្គេមចំស៊ីនេះមកដាក់7មួយមកឲ្យថៃហ៎អត់មាន7ផងហើយងឹតសូនណូគប់ភ្លើងនៅក្រៅចេញទៅនេះចុយមៀមកណាបាត់តាមនេះអញអញពេញទឹកពេញដីគប់ភ្លើងតែអាណាចុចអាណាទៅអាណីទេតបល់ជ្រោទេចុចអាណាទៅអាណាអាណាបើកអាណាបិទទេហើយអប់3 4ហ្នឹងដឹងស្រាប់ហើយមនុស្សខ្លាចខ្មោចចេះក្លីងក្លើងក្លីងក្លើងក្រៅខ្នងកាត់ឲ្យរត់ចូលវិញមើលសិនបើកភ្លើងដែរអត់បើកភ្លើងផងងឹតដែរនោះងឹតដែរនោះអត់បើកភ្លើងទេអីជួយស្អីគេនោះនេះសសហេហេរត់ចុះងឹតដែរនោះចប់ហើយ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 បើចូលលូលូដាច់ភ្លើងមិនអត់បានបងថ្លៃភ្លើងគេមែនអត់បានបងថ្លៃភ្លើងគេអត់បានបងថ្លៃភ្លើងគេលេងមកផ្ដាច់ភ្លើងចឹងបងវាមាននេះអាមានអានេះនៅមកបិទគប់ភ្លើងហើយគប់ភ្លើងលេងមកកណៅលេង5 6 7កុងតាក់ចុចណាអីណាមិនវាន់ខ្សែខ្ញុំងាប់ហើយនេះណាណាណានេះខ្លះមកដាក់7មួយមកស្អាតទេនេះបើកភ្លើងនេះបើកទេនេះខ្ញុំភ្លឺអំពូលនៅក្នុងនេះតែនៅក្រៅនេះងឹតសូនណាកន្លែងលក់នេះងឹតសូនអត់ទាន់បើកផងអូវ៉ាន់តែប៉ុណ្ណេះវ៉ាន់កសែតជាមួយនឹងអាគប់ភ្លើងហ្នឹងណាអ្នកតែប៉ុណ្ណេះវ៉ាន់កសែតនៅហ្នឹងមកអត់មានបាច់កណាទេហើយមិនបាច់លក់ដូរណាទេចុចអាឡនេះក៏លុតអូលុតអត់មកប្រចានឡើងហូបអឹសនេះនេះចានហូបអឹសហើយមកហ្គេមនេះបើអ្នកគ្នាទស្សនាបើកភ្លើងអូបើកភ្លើងទូរស័ព្ទឲ្យច្បាស់តិចព្រោះខ្ញុំបើកភ្លឺឡើងអស់អាលីងហើយដឹងស្មានបានអត់អ្នកគ្នាគឺលេងនេះគឺម៉ោង1អាត្រៀតអ្នកគ្នាហើយដាក់កាសទៀតនិយាយពីភ្លេងដល់ហើយឡើងប្រហោងពុះហើយឥឡូវយើងខ្ញុំគិតថាបើកភ្លើងហើយតាអេមិនអស់ចិត្តសោះពួកអត់ដឹងថាកន្លែងកុងតាក់ហ្នឹងវាមិនងឹតសូនងឹតដើមហើយបើហ្គេមចំសៀនហ្នឹងវាងឹតងឹតរហូតហ្នឹងហើយធ្វើម៉េចឥឡូវយើងទៅកន្លែងគប់ភ្លើងវិញមើលអូបលវ៉ាន់កសែតជាមួយនឹងគប់ភ្លើងហ្នឹងណាហើយអាណាបើកអាណាបិទមកកណៅហើយដល់ដំណាក់កាលហ្នឹងលេងខ្លាចមកវិញខ្ញុំនឹងខ្លាចបាញ់មកបើវល់អាបើកភ្លើងបើកមិនចេញផងបើកអាបរ៉ៃភ្លើងហ្នឹងមិនដឹងបើកអាតាណាអីទៅណីទៅនេះចេះងាប់បាត់ហើយអ្នកគ្នាអើយចឹងអីបែកថ្លើមអរគុណច្រើនអ្នកគ្នាហ្គេមហ្នឹងគឺវល់ជាមួយនឹងអាគប់ភ្លើងហ្នឹងហើយខ្មោចលើងក៏មិនដឹងលើងចាញ់ពីច្រកណាដែរព្រោះលែងខ្វល់ខ្លាចខ្មោចបាត់ហើយមកលក់តែភីសាហើយអាងឹតសូនដើមអរគុណច្រើនអ្នកគ្នាបាទទស្សនាវីដេអូខ្ញុំហើយហ្គេមហ្នឹងចុចស្អីគេនេះហេហ៎បងចប់ហ្គេមលេងឃើញតែក្បាលចឹងហ្មងហើយមកលក់អីតិចអត់ទេបានហើយងឹតហ៎បើកភ្លើងចាញ់ទេអរគុណច្រើនអ្នកគ្នាដែលគ្រប់គ្រងវីដេអូខ្ញុំពីដើមរហូតដល់ចប់ជូនពរជួបតែសំណាងល្អសុខភាពល្អទាំងអស់គ្នារកស៊ីមុខរបរកាកបអរគុណច្រើនជម្រាបលាបាយបាយតើរួចទេល្ងឹតសូនខ្ញុំមិនដឹងបាក់គប់ភ្លើងទៅណាទេអរគុណច្រើនលក់ក៏លក់មិនចាញ់ដែរបាទងឹតហើយ។